និងខ្ញុំសូមអញ្ជើញលោកអ្នកបើកប្រកកម្ពីលេវិវិន័យចំពុក1ពីខ3ដល់ខ17នៅក្នុងមេរៀនរបស់យើងថ្ងៃនេះយើងមានពាក្យមួយឃ្លាដែលនិយាយថាបើសិនជាពាក្យនេះញែកមនុស្សនោះឲ្យជាប់នឹងឲ្យដាច់ពីតំណែងតំណងជាមួយប្រក្រិបបានតើហេតុអ្វីបានជាឃ្លានេះមានអทธิពលខ្លាំងម្ល៉េះ ដើម្បីសិក្សាព្រះគម្ពីរបានស៊ីជម្រៅជាងខ្ញុំសូមបញ្ជើញលោកអ្នកត្រៀមបកកាន់នឹងសៀវភៅដើម្បីស្រង់ចំណុចគន្លឹះគន្លឹះដែលលោកគ្រូគង្វិលគង្ផនឆន់បកស្រាយដូចតទៅគម្ពីរ Leviticus <coughs> ជំពូក1ខ3ដល់ខ17ឥឡូវនេះខ្ញុំអាន Leviticus ជំពូក1ខ3បើមិនជាដង្វាយរបស់អ្នកនោះជាគោដែលត្រូវដុតថ្វាយនោះត្រូវយកឈ្មោះមួយដល់ឥតខ្ចោះគេត្រូវនាំយកដង្វាយនោះទៅថ្វាយនៅមាត់ទ្វារផ្ទះសាលជំនុំ ឲ្យបានជាទីគប់នៅចំពោះព្រះយេហូវ៉ានៅក្នុងខនេះយើងឃើញពាក្យបើសិនជាចង់នំតង្វាយមកថ្វាយពាក្យបើសិនជាជាលក្ខខណ្ឌបញ្ជាក់ថាមនុស្សគ្រប់រូបអាចប្រើចន្ទៈសេរីរបស់ខ្លួនចង់យកតង្វាយមកថ្វាយដល់ព្រះអង្គក៏បានមិនចង់ក៏បានដែរ ពន្តែអ្នកដែលសម្រាប់ចិត្តយកមកថ្វាយនិងអ្នកដែលសម្រាប់ចិត្តមិនយកដងវាយមកថ្វាយព្រះជាម្ចាស់មានចោទវាសនាខុសគ្នាដោយឋានសួរហើយនិងឋានរុកពាកបើសិនជាគឺជាលក្ខណ្ឌដែលព្រះជាម្ចាស់ត្រាស់ហៅឲ្យមនុស្សគ្រប់រូបមានការសម្រាប់ចិត្តផ្ទាល់ផ្ទော်ខ្លួន មនុស្សគ្រប់រូបអាចចូលទៅព្រះអង្គបានលើកលែងតែមនុស្សមួយចម្បូកដែលសម្ RAIT ថាខ្លួនមិនត្រូវការព្រះជាម្ចាស់ទេព្រះអម្ចាស់យេស៊ូគ្រីស្ទមានបន្ទូលជាលក្ខន្ធថាបើមនុស្សណាស្រេចនោះចូលមកផឹកទឹកដែលព្រះអង្គប្រទានឲ្យចុះលោកអ្នកអាចឆ្លើយតបទៅនឹងការអញ្ជើញរបស់ព្រះអង្គថាខ្ញុំមិនត្រូវការស្រេចទឹកនោះទេបើលោកអ្នកមិន ត្រូវកស្រីទឹកដែលព្រះយេស៊ូវប្រទានមកទេមានន័យថាទឹកនោះមិនមែនសម្រាប់ពួកអ្នកទេបើសិនជាពួកអ្នកស្រីទឹកដែលព្រះយេស៊ូវប្រទានមកសូមអញ្ជើញចូលមកឯព្រះអង្គចុះត្បិតព្រះអង្គនឹងធ្វើឲ្យការស្រេកឃ្លានរបស់ពួកអ្នកបានស្រាកស្រានទៅហារ៉ាអេសាយមានប្រសាសន៍ដដែលអំពីការអញ្ជើញនេះកូពីអេសាយចិត្តពុក55ខ1ហៅមនុស្សគ្រប់រូបថា អើយអស់អ្នកដែលស្រីទឹកអើយចូលមកអៃទីទឹកចុះបើប្រសិនណាជាបុគ្គលណាមកទទួលព្រះគ្រីស្ទបុគ្គលនោះអាចរសរើសទទួលបានដើម្បីទទួលព្រះគ្រីស្ទបុគ្គលមួយរូបត្រូវមានចំណងហើយនិងចំណូលចិត្តបើលោកអ្នកចូលចិត្តនិងទទួលព្រះយេស៊ូគ្រីស្ទសូមចូលមកដោយសេរីចុះបើមិនចង់ទេលោកអ្នកក៏មានសេរីភាពដែរប៉ុន្តែដោយយល់ ដល់អនាគតរបស់ប្រលឹងលោកនេះសូមចូលមកពឹងជ្រកក្រោមប្រគុណនៃព្រះអម្ចាស់យេស៊ូវគ្រីស្ទចុះស្ដីពីតង្វាយដុតមានសត្វពីរប្រភេទដែលអាចយកមកថ្វាយបានសត្វទាំងពីរប្រភេទនោះអាចជាគោឬក៏ជាមសត្វព្រៃដែលជាអាហារដល់សត្វដីទៀតដាច់ខាតមិនត្រូវយកមកធ្វើជាតង្វាយដុតឡើយសត្វដែលស៊ីសត្វដីទៀតជាអាហារក៏មិនត្រូវយកមកថ្វាយ ជាដងវាយដល់ព្រះដែរឯសត្វពីរប្រភេទដែលអាចយកមកថ្វាយដល់ព្រះជាម្ចាស់បាននោះត្រូវមានលក្ខណៈល្អអត់ខចព្រមទាំងជាសត្វស្រុកផងដែរសត្វដែលសមឡាប់ដោយការបបាញ់មិនត្រូវយកមកធ្វើជាដងវាយសម្រាប់ដូចទេសត្វដែលអាចយកមកថ្វាយដល់ព្រះជាម្ចាស់បានសម្រាប់ធ្វើយ៉ាញ់បូជានោះសត្វដែលត្រូវមានម្ចាស់ថែទាំ ព្រូមទាំងជាសត្វដែលជាចិត្តស្រឡាញ់ជាងគេបង្អស់ផងសត្វដែលជាចិត្តស្រឡាញ់ជាងគេបង្អស់សម្ដែងអំពីរូបភាពនៃព្រះអម្ចាស់យេស៊ូគ្រីស្ទប្រវោបេដាស្រឡាញ់ព្រះយេស៊ូខ្លាំងណាស់ប៉ុន្តែព្រះអង្គមិនបានសម្ជ័យទុកនៅព្រះវិឆ្លត្រារបស់ទ្រង់ថាមិនឲ្យសង្គ្រត់ចំនួនមនុស្សលោកនោះទេព្រះគ្រីស្ទត្រូវរងទុកនៅលើឈើឆ្កាងក្នុងពេលដែលប្រវោបេដារងទុកនៅឋានសួគ៌សត្វដែលត្រូវយកមកថ្វាយជាយ៉ាញ់បូជាត្រូវតែជាសត្វដែលស្ដាប់បង្គាប់ដល់មនុស្ស អូលោកអ្នកបងប្អូនអើយនេះជារូបភាពនៃប្រក្រិះដែលត្រង់ជាបាវបំរើចោះចូលស្ដាប់បង្កប់ដល់ប្រវោវបេដារហូតដល់ត្រង់សូគុតកន្លងមកក្នុងប្រវត្តិសាស្ត្រមនុស្សលោកគេតាំងតែធ្វើដំណ ਵਾਈ ដុតប្រភេទដូចជាដំណ ਵਾਈ ដុតដែលរៀបរាប់នៅក្នុងកំពីលេវេវីនីដំណ ਵਾਈ ដុតគឺជាមัทធីវបាយតែមួយគត់សម្រាប់ឲ្យមនុស្សណាដែលមានចិត្តចង់ចូលមកជិតព្រះជាម្ចាស់ដំណ ਵਾਈ ដុតជាភាសាហេប្រឺហៅថាអូឡៃដែលប្រែថាក្លិនឈ្ងុយ ក្លិនឈ្ងុយមាននៃថាផ្សែងរបស់ដងវាយដុតនោះបានឈួលចូលទៅដល់បាឡាំងរបស់ព្រះជីមេចះនៅលើអាសនាដុតដងវាយមិនមានដងវាយដុតណាសោះឡើយគឺមានតែផេះប៉ុណ្ណោះចំណុចនេះបញ្ជាក់ថាព្រះជីមេចះព្រមទទួលប្រកฤษជាដងវាយដុតជំនួសបាបរបស់មនុស្សលោកដងវាយប្រកฤษដែលត្រូវយកទៅដុតធ្វើជាញញបូជាថ្វាយព្រះជីមេចះជាក្លិនឈ្ងុយដល់បាឡាំងត្រង់កំពីអេប៉េសូចុព5ខ2 បញ្ជាក់ថាព្រមទាំងប្រកូលប្រអង្គទรงចំនួនយើងផងទុកជាដងវាយហើយជាយ៉ាញ់បូជាសម្រាប់ជាក្លិនឈ្ងុយដល់ព្រះនៅខ្នាតអតិបត្តិដែលយើងកំពុងសិក្សានេះគឺគម្ពីរលីវេវិន័យចំពុក1ខ9 ខ13និងខ17សុទ្ធតែបញ្ជាក់ថាគឺជាដងវាយដែលដុតសម្រាប់ជាក្លិនឈ្ងុយដល់ព្រះយេហូវ៉ាព្រះគ្រីស្ទជាដងវាយដែលដុតសម្រាប់ជាក្លិនឈ្ងុយដល់ព្រះយេហូវ៉ាលោកអ្នកស្ដាប់ខ្លះប្រហែលជាមិនទាន់ធុំក្លិនព្រះគ្រីស្ទថាជាក្លិនឈ្ងុយនៅឡើយទេមើលទៅចំណែករូបខ្ញុំផ្ទាល់ខ្ញុំចង់បញ្ជាក់ថាមានពេលខ្លះខ្ញុំក៏មិនឃើញថាព្រះគ្រីស្ទជាក្លិនឈ្ងុយសម្រាប់ខ្ញុំដែរប៉ុន្តែចំពោះព្រះជាម្ចាស់វិញព្រះគ្រីស្ទគឺជាក្លិនឈ្ងុយដល់ព្រះអង្គជានិច្ច ទូបីណូណាមិនរອບថាព្រះគ្រីស្ទជាក្លិនឈ្ងុយក៏ហើយទៅចុះតែជាពូព្រះជាម្ចាស់ត្រង់រອບព្រះគ្រីស្ទថាជាក្លិនឈ្ងុយតែមួយគត់សម្រាប់ព្រះអង្គព្រះបូបីដាគពតីជាមួយនឹងព្រះយេស៊ូថាត្រង់លំមសំនិងបំពេញធ្វើជាដងវាយសម្រាប់ជួសบาปរបស់លោកអ្នកនិងบาปរបស់ខ្លួនខ្ញុំផ្ទាល់ ព្រះពរនៃស្គាល់ប្រតិជាមួយនឹងព្រះយេស៊ូដែលទ្រង់ធ្វើជាដំណ ਵਾਈ បងថ្លៃលោះบาปរបស់យើងរាល់គ្នាព្រះយេស៊ូអាចសង្គ្រោះយើងរាល់គ្នាទោះបីយើងជាមនុស្សមានបាបដល់កម្រិតណាក៏ដោយមនុស្សមានបាបគ្រប់រូបទាមទារឲ្យជឿលើព្រះយេស៊ូខ្ញុំចង់សួរលោកអ្នកបងប្អូនក្នុងពេលនេះថាតើលោកអ្នកកប់ចិត្តជាមួយនឹងព្រះយេស៊ូដែរឬទេម្យ៉ាងទៀតដំណ ਵਾਈ ដែលយកទៅដុតត្រូវតែជាសត្វឈ្មោះភេទឈ្មោះសម្ដែងអំពីកម្លាំងខ្លាំងក្លា កំពឡាំងសម្ដែងអំពីព្រះយេស៊ូវដែលទ្រង់មានជាស្ដាអាចនឹងសងគ្រោះមនុស្សមានបាបទោះមនុស្សនោះមានបាបដល់ឋានៈក៏ដោយសូមអានគម្ពីរហេព្រើរជំពូក7ខ25មិនតែប៉ុណ្ណោះដង વાય ដែលត្រូវយកមកថ្វាយត្រូវមានលក្ខណៈល្អឥតខ្ចោះភាពឥតខ្ចោះសម្ដែងអំពីទូអង្គព្រះគ្រីស្ទត្បិតគម្ពីរយ៉ូហានជំពូក3ខ5ចែងថានៅក្នុងទ្រង់គ្មានបាបសោះ ត្រោះខ្សែទី1ចំព ুক 2ខ22ចែងថាទ្រ mm ង់មិនប bueno ានធ um okay ្វើបាបសោះគ្រានធូខ្សែទី2ចំព ুক 5ខ21តបិតឯប្រអងដែលមិនបានស្គល់បាបសោះហេព្រើរចំព ুক 7ខ26សំដែងពីប្រក្រតីថាទ្រង់បរិសុទ្ធអិតពុតមីយ៉ាអិតសៅម៉ងដែលបានញែកចេញពីមនុស្សមានបាបឯកំពីម៉ាថាយចំព ুক 3ខ17 វិញប្រកฤษជាប្រជាបុត្រាជាទីស្រឡាញ់របស់ប្រវោបៃដាបានជាប្រោសមេបន្ទូលថានេះជាកូនស្ងួនភ្ងារបស់អញជាទីពេញចិត្តអញណាស់មានចំណុចមួយទៀតដែលយើងត្រូវយកមកពិចារណាអំពីលក្ខណៈដងវាយដែលត្រូវយកទៅថ្វាយព្រះជាម្ចាស់ដងវាយនោះត្រូវតែជាដងវាយដែលជាទីគបចិត្តចំពោះព្រះយេហូវ៉ានៅពេលដែលមនុស្សម្នាដឹងខ្លួនថាមានបាបអ្នកនោះត្រូវយកសត្វមួយក្បាលមកសម្រាប់ដើម្បីធ្វើជាដងវាយឲ្យធូរនឹងបាបរបស់ខ្លួន សត្វដែលយកមកធ្វើជាដង្វាយដល់ព្រះអង្គមិនត្រូវទុកឲ្យនៅរស់ទេគឺត្រូវសម្ឡាប់សត្វនេះវិញចំណុចនេះជាកត្តាសំខាន់ជាទីបំផុតឯសក្តិសក្តិសង្គ្រោះរបស់យើងទាំងអស់គ្នាក៏ដូច្នោះដែរជីវិតបរិសិទ្ធរបស់ព្រះគ្រីស្ទមិនអាចជួយសង្គ្រោះយើងបានឡើយប៉ុន្តែសក្តិសក្តិសុគតរបស់ទ្រង់វិញដែលអាចសង្គ្រោះដល់មនុស្សមានបាបគ្រប់រូបនៅក្នុងគម្ពីរដំណឹងល្អយើងឃើញថានៅពេលដែលទ្រង់សុគតវាំងនោនៅក្នុងវិហារទីក្រុងយេរូសាឡិមបានរហែកជាពីរ វៀងណូនរហើយសម្ដែងអអំពីសេចក្តីសក្ដិរបស់ទ្រង់ដែលបើកផ្លូវឲ្យយើងចូលទៅដល់ប្របបិតាសេចក្តីសក្ដិរបស់ព្រះយេស៊ូវផ្ដោសេចក្តីសង្គ្រោះមកដល់យើងជាមនុស្សមានបាបវៀងណូនគឺជានិមិត្តរូបនៃសាច់របស់ព្រះយេស៊ូវសូមអានកំពីហេព្រើរចំពូក10ខ20ជីវិតបរិសុទ្ធរបស់ទ្រង់បังយើងមិនឲ្យយើងចូលទៅដល់ព្រះជាម្ចាស់បានឡើយ ព that... ្រះជាម្ចាស់ទីមាទីឲ្យមនុស្សគ្រប់រូបមានជីវិតបរិសុទ្ធឥតខ្ចោះដូចជាជីវិតរបស់ព្រះគ្រីស្ទប៉ុន្តែមនុស្សគ្រប់រូបมันអាចរស់នៅឲ្យបានល្អឥតខ្ចោះដោយព្រះយេស៊ូវបានឡើយព្រះជាម្ចាស់គប្បីនឹងជីវិតបរិសុទ្ធឥតខ្ចោះរបស់ព្រះយេស៊ូវបានជាព្រះអង្គមានបន្ទូលមកព្រះយេស៊ូវក្នុងគម្ពីរម៉ាថាយជំពូក3ខ17ថានេះជាកូនស្រងួនព្រ្ភីរបស់អញជាទីពេញចិត្តអញណា យើងគ្រប់រូបមិនអាចយកជីវិតយើងទៅវាស់ជាមួយនឹងជីវិតបរិសុទ្ធឥតខ្ចោះរបស់ព្រះយេស៊ូវបានឡើយប៉ុន្តែទោះបីជីវិតរបស់ព្រះយេស៊ូវគ្រីស្ទមានលក្ខណៈបរិសុទ្ធឥតខ្ចោះយ៉ាងណាក៏ដោយជីវិតរបស់ទ្រង់មិនអាចជួយសង្គ្រោះយើងបានទេជីវិតបរិសុទ្ធរបស់ទ្រង់បាំងយើងប្រៀបឧបមាដូចជាវាំងនូនដែលបាំងមិនឲ្យមនុស្សធម្មតាចូលទៅជួបជាមួយនឹងព្រះអង្គនៅក្នុងរោងអពពើសុទ្ធបានឡើយយើងត្រូវតែចូលទៅជួបព្រះអង្គតាមលក្ខណ្ឌដែលព្រះអង្គដាក់មកមនុស្សលោក អះលក្ខណ្ឌដែលព្រះជីមចាស់ដាក់មកមនុស្សលោកគឺជាសេចក្តីសុគតរបស់ព្រះគ្រិស្តសេចក្តីសុគតរបស់ព្រះគ្រិស្តជាវៀងននរហែកនៅក្នុងនេតិដែលលោកអ្នកហើយនឹងខ្ញុំចូលតាមសេចក្តីសុគតរបស់ព្រះគ្រិស្តមានផ្លូវបើកចំហសម្រាប់ឲ្យយើងចូលទៅដល់ប្រវោបៃដាសេចក្តីសុគតរបស់ព្រះគ្រិស្តផ្ដល់សេចក្តីសង្គ្រោះមកដល់មនុស្សគ្រប់រូបដែលទទួលស្គាល់ថាមានបាបព្រមទាំងសារភាពបាបរបស់ខ្លួននៅចំពោះប្រភពប្រវោបៃដា ដងវាយដល់ព្រះយេស៊ូវថ្វាយគឺជាដងវាយដល់ព្រះជាម្ចាស់ក៏ប្រតិលោកអ្នកបងប្អូនអាចច្រឹះរឹសមិនពឹងពាក់ដល់ប្រក្រិះក៏បានដែរប៉ុន្តែបើលោកអ្នកចង់រួយពីបាបលោកអ្នកចាំបាច់ត្រូវទៅជួលមកព្រះគ្រីស្ទតែមួយគត់ព្រះបេដាមិនមានផ្លូវណាផ្សេងក្រៅអំពីផ្លូវរបស់ព្រះយេស៊ូវឡើយករណីនេះជាលក្ខខណ្ឌរបស់ព្រះជាម្ចាស់ព្រះយេស៊ូវមានបន្ទូលក្នុងគម្ពីរ យ៉ូហានចាពុក14ខ6ថាបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅអេប្រវោបេដាបានឡើយលោកអ្នកប្រហែលជាគិតថា head away ក៏ចាំបាច់ចូលតាមផ្លូវរបស់ព្រះយេស៊ូវតែរបៀបនេះមិនចង្អៀតហួសហេតុពេកទេឬ ផ្លូវ <um នេះម <ổ> ិនជាងារទេពីព្រោះព្រះជាម្ចាស់ទាមទារឲ្យយើងចូលតាមផ្លូវប្រក្រតីដើម្បីចូលទៅដល់ព្រះបើលោកអ្នកមិនចង់ចូលតាមផ្លូវប្រក្រតីនោះស្រេចលើសេរីភាពរបស់លោកអ្នកបងប្អូនចុះលោកអ្នកមិនចាំបាច់ចូលតាមផ្លូវប្រក្រតីទេតែបើលោកអ្នកចង់ចូលទៅដល់ព្រះជាម្ចាស់បន្តលោកអ្នកត្រូវជ្រើសរើសផ្លូវតែមួយគត់ដែលព្រះជាម្ចាស់តម្រូវឯផ្លូវនោះគឺជាផ្លូវប្រក្រតីបន្តតែម្ដង លោកអ្នកមិនអាចចូលទៅព្រះជីម្ចាស់ដោយពឹងពាក់លឺសេចក្តីសុចរិតរបស់លោកអ្នកបានឡើយហេតុអ្វីពីព្រោះព្រះជីម្ចាស់ទីមទាឲ្យមនុស្សលោកគ្រប់រូបចូលទៅដល់ព្រះអង្គតាមរយៈព្រះយេស៊ូវគ្រីស្ទការចូលទៅដល់ព្រះជីម្ចាស់តាមរយៈព្រះយេស៊ូវគ្រីស្ទគឺជាការទីមទាឲ្យមនុស្សប្រើមធ្យោបាយសម្រាប់ចូលទៅដល់ព្រះជីម្ចាស់សេចក្តីសុចរិតរបស់មនុស្សមិនអាចចូលទៅបានដោយសារ តែសេចក្តីដ៏ម្រូវការរបស់ព្រះជិមចាស់ទៀមទាថាមនុស្សគ្រប់រូបត្រូវតែចូលតាមផ្លូវមួយគត់គឺចូលតាមព្រះអង្គម្ចាស់យេស៊ូគ្រីស្ទកំពីទេតូសជំពូក3ខ5បញ្ជាក់ថាមនុស្សត្រូវបានជួយសង្គ្រោះយើងមិនមែនដោយការដែលយើងបានប្រព្រឹត្តដោយសុចរិតនោះទេគឺដោយសេចក្តីមេត្តាករណារបស់ទ្រង់វិញម្យ៉ាងទៀតសូមយើងកត់ចំណាំថាដងវាយដែលត្រូវយកមកថ្វាយត្រូវធ្វើនូវមកទេវៈសាសาลជំនុំ ដល់វាយໄດ້យកមុខថ្វាយសម្រាប់លុបបាបមិនត្រូវថ្វាយនៅទីណាផ្សេងទៀតក្រៅពី bmod ទ្វាតសោចំនួនឡើយសក្ដីតម្រូវនេះការពីមិនអោយសើស្អល់ងាយនឹងថ្វាយបង្គំរូបព្រះសើស្អល់ក៏ជាមនុស្សដោយសារដតេទីដែរសះនេះឆ្លាញ់រាប់អានការថ្វាយបង្គំរូបព្រះម្ដងហើយម្ដងទៀតអំពើបាបដែលកើតឡើងពីការថ្វាយបង្គំរូបព្រះញ៉ាំងឲ្យសះបាប៊ីឡូននាំអ៊ីស្រាអែលទៅជាឈ្លើយសង្គ្រាម เมรียนមួយនេះជាเมรียนចាំបាច់សម្រាប់យើងទាំងអស់គ្នាដែលជាមនុស្សលោកសេចក្តីពិតប្រភេទនេះរំលឹកយើងថាយើងមិនអាចចូលទៅជួបព្រះអង្គតាមវិធីនឹងវទ្យុបាយរបស់យើងបានឡើយយើងត្រូវចូលទៅព្រះអង្គម្ចាស់តាមលក្ខណ្ឌនឹងវទ្យុបាយដែលត្រង់តម្រូវសម្រាប់យើងវិញ ដូចដូច្នេះហើយបានជាគម្ពីអេសាយចម្ពោះ64ខ6ចែងថាត្បិតយើងខ្ញុំទាំងអស់គ្នាបានទទួលទៅដូចជាមនុស្សដែលមិនស្អាតហើយអស់ទាំងអង្គសុចរិតរបស់យើងខ្ញុំក៏ដូចជាអោកខ្វក់ហើយព្រះជាម្ចាស់មិនទទួលយកសេចក្តីសុចរិតរបស់យើងទេព្រះអង្គមិនទទួលពីព្រោះមិនមែនជាមัทជូបាយនិងផ្លូវដែលត្រង់តម្រូវដើម្បីទទួលយើងទាំងអស់គ្នានោះឡើយ សក្តិដីសុចិរិតរបស់យើងអាចទទួលបាននៅពេលដែលយើងទទួលយកព្រះកฤษទុកនៅក្នុងចិត្តរបស់យើងដោយជំនឿយើងមិនអាចធ្វើអំពើណាដែលរាប់ថាជាសុចិរិតស្មើនឹងសក្តិសុចិរិតរបស់ព្រះកฤษឡើយហើយសក្តិសុចិរិតរបស់ព្រះកฤษក៏មិនមានលក្ខណៈតាមទីផ្សារណាមួយដែរសក្តិសុចិរិតរបស់យើងមានតាមឡាយសម្រាប់យកមកប្រើដើម្បីចូលទៅព្រះអង្គទេដើម្បីចូលទៅដល់ព្រះអង្គមនុស្សមានបាបត្រូវយកដងវាយមកថ្វាយនៅមាត់ទ្វារសាសាលជំនុំយើង មិនអាចចូលទៅឯព្រះអង្គបានក្រៅអំពីផ្លូវដែលព្រះអង្គម្ចាស់តម្រូវទុកនោះឡើយពិតគ្រីស្មានបន្ទូលថាបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯព្រះវរបិតាបានឡើយ លិវិន័យជំពូក1ខ4នោះគេត្រូវដាក់ដីឬក្បាលនៃសัตว์នោះហើយត្រូវទទួលដងវាយនោះស្នងគេដើម្បីបានធួននិងខ្លួនគេគេត្រូវដាក់ដីឬក្បាលនៃសัตว์នោះការដាក់ដីនៅលើសัตว์មានន័យថាអ្នកយកដងវាយទៅថ្វាយសម្ដែងសញ្ញានបញ្ជាក់ថាសัตว์នេះគឺជាតួដែលត្រូវទទួលយកអំពើបាបស្លាប់ជំនួសរូបអ្នកដែលយកដងវាយមកថ្វាយព្រះគ្រិស្តគឺជាដងវាយ ដែលអ្នកមានបាបដាក់ដៃលើព្រះអង្គឲ្យព្រះអង្គសុខគត់ជំនួសខ្លួនគេផ្ទាល់ទ្រុងក៏ជាព្រះអង្គសង្គ្រោះរបស់អ្នកមានបាបផងដែរនៅពេលដែលលោកអ្នកចូលតែព្រះយេស៊ូលោកអ្នកត្រូវទูลថ្វាយព្រះអង្គថាលោកអ្នកជាមនុស្សមានបាបមិនអាចជួយសង្គ្រោះខ្លួនឯងបានលោកអ្នកចង់ឈប់ប្រព្រឹត្តអំពើបាប ព្រមទាំងចងបែមរោព្រយេស៊ូដើម្បីរសថ្លៃត្រង់នៅពេលដែលមនុស្សម្នាក់ដឹងខ្លួនថាមានបាបមនុស្សនោះត្រូវយកសัตว์មួយមកដាក់ដៃលឺដើម្បីបញ្ជាក់ប្រាប់ថាសัตว์នេះជាសัตว์ដែលត្រូវស្លាប់ជំនួសអំពើបាបរបស់ខ្លួនព្រះគ្រីស្ទគុតជំនួសបាបយើងទាំងអស់គ្នានៅពេលដែលយើងទទួលព្រះអង្គយើងដាក់ដៃលឺព្រះអង្គដើម្បីបញ្ជាក់ប្រាប់ថាព្រះអង្គនេះហើយជាអង្គសង្គ្រោះរបស់យើង ព្រះគ្រិស្តគត់ត្រង់គន្លែងដែលយើងត្រូវស្លាប់ក្រឹត្យទូខ្សែទី2ចំពុះ5ខ21ចែងថានោះព្រះទ្រង់បានធ្វើឲ្យតឡប់ជាទួបាបជំនួសយើងរាល់គ្នាវិញកម្ពីរូមចំពុះ4ខ25ទ្រង់ត្រូវគេបញ្ជូនតឲ្យមានទួសដល់ព្រោះអំពើរំលងរបស់យើងរាល់គ្នាខ្ញុំចង់ជម្រាបដល់លោកអ្នកបងប្អូនសាជាថ្មីម្ដងទៀតថា វាថាធួននឹងบาបប្រែថាក្របបังអំពើบาបឈាមរបស់គោឬឈាមរបស់ពពែมันអាចលុបលាងអំពើบาបរបស់មនុស្សបានទេឈាមរបស់សត្វដែលយកមកថ្វាយជាដំណ ਵਾਈ ដុតនោះគ្រាន់តែជាឈាមដែលក្របបังអំពើบาបប៉ុណ្ណោះសូមអានហេព្រើរចំពោះ10ខ4ប៉ុន្តែឈាមរបស់កូនជាម្នៃព្រះគឺទួអង្គព្រះយេស៊ូវគ្រីស្ទ ពឹបអាចលៀងអំពើបាបរបស់មនុស្សលោកបានជាស្ថានភាពលេវីវិណ័យជំពូក1ខ5ក៏ត្រូវសម្រាប់គូស្ティលនោះនៅចំពោះព្រះយេហូវ៉ារួចពួកកូនអរ៉ុនដែលជាពួកសំត្រូវយកឈាមទៅប្រោះនៅជំនវិញលើអាសនៈដែលនៅ bmod ត្រសាលជំនុំកន្លងមកយើងបានសិក្សាអំពីប្រភេទសត្វដែលត្រូវយកមកថ្វាយទង្វាយឲ្យមនុស្សមានបាបត្រូវនាំយកដងវាយនោះមកឯ bmod ទ្វានៃត្រសាលជំនុំ ន no anyway. so yes ៅទីនោះពួកមនុស្សមានបាបត្រូវមកជួបជាមួយនឹងសង់មួយរូបឥឡូវនេះយើងសិក្សាអំពីក្បួនច្បាប់ដើម្បីថ្វាយដងវាយដុតលើកលែងករណីថ្វាយដងវាយក្នុងខ14និងខ15មនុស្សដែលយល់ថាខ្លួនជាមនុស្សមានបាបត្រូវសំឡាប់ដោយខ្លួនឯងសត្វដែលគ្មានកំហុសនោះត្រូវស្លាប់ជំនួសមនុស្សមានកំហុសឯព្រះយេស៊ូគ្រីស្ទក៏ដូច្នោះដែរ ពេត្រុសឆៃទី1ចំព ুক 3ខ18ចែងថាព្រះគ្រីស្ទរងទុកជំនួសមនុស្សទុច្ចរិតអំពើបាបរបស់យើងបានធ្វើกฏព្រះយេស៊ូអំពើបាបរបស់ខ្ញុំផ្ទាល់អំពើបាបរបស់លោកនេះធ្វើឲ្យព្រះយេស៊ូគ្រីស្ទសុខกฏនៅលើជើងឆ្កាងមានមនុស្សជាច្រើនដែលនាំគ្នារកកំហុសថាតើមានអ្នកណាដែលអាចទទួលខុសត្រូវក្នុងការធ្វើกฏព្រះយេស៊ូ កេណោមគ្នាបន្ទោសថាជាពួកអ្នកដឹកនាំសាសនាឯពួកអ្នកដឹកនាំសាសនាថាជាសាសអេសរ៉ាអែលសាសអេសរ៉ាអែលថាជាពួកតិហ៊ានរ៉ូមមែនហើយប៉ុន្តែបើសិនជាខ្ញុំមិនមានអំពើបាបហើយលោកអ្នកក៏មិនមានអំពើបាបដែរនោះក៏មិនមាននរណាយកព្រះគ្រីស្ទទៅធ្វើกฏដែរអំពើបាបរបស់យើងគ្រប់គ្នាបានធ្វើกฏព្រះវិជាបត្រាត្រង់គឺព្រះយេស៊ូគ្រីស្ទ សត្វដែលយកទៅធ្វើយ៉ាញ់បូជាត្រូវតែស្លាប់អ្នកណាដែលសម្ลับសត្វដើម្បីធ្វើយ៉ាញ់បូជាអាចជាអ្នកមានបាបខ្លួនឯងអាចជាពួកសង្ខដែលសម្ลับសត្វជំនួសអំពើបាបបើគ្មានការខ្ចាយឈាមទេនោះមិនមានសេចក្តីអត់ទោសបាបឡើយបច្ចុប្បន្ននេះព្រះលោហិតនៃព្រះយេស៊ូវគ្រីស្ទអាចលាងគ្រប់ទាំងអំពើបាបរបស់យើងបន្ទាប់ពីគេយកសត្វនោះទៅសម្ลับសង្ខត្រូវយកឈាមរបស់សត្វនោះទៅប្រោះនៅទីអាសនៈ ជាមគឺជានិមិត្តរូបនៃជីវិតដែលព្រះអម្ចាស់ទទួលតាមរយៈព្រះអម្ចាស់យេស៊ូគ្រីស្ទការថ្វាយញ៉ាញ់បូជាជាដងវាយដុតត្រូវធ្វើដោយមានការប្រយ័ត្នប្រយែងជាទីបំផុតលេខវិណ័យជំពូក1ខ10ដល់ខ13បើសិនជាដងវាយរបស់អ្នកនោះជាជាមឬបព្វេដែលត្រូវដុតថ្វាយនោះត្រូវយកឈ្មោះមួយដកឥតខ្ចោះគេត្រូវសម្រាប់ នៅត្រង់ក្បែរជើងអាសនៈចំពោះព្រះយេហូវ៉ារួចត្រូវឲ្យពួកកូនរ៉ុនដល់ជាសង់ប្រោះជាមនៅចំវិញលើអាសនៈគេត្រូវកាប់ឲ្យទៅជាដុំជាដុំរួចត្រូវឲ្យសង់រៀបទាំងអស់ព្រមទាំងក្បាលនិងខ្លាញ់ពីលើអស់ដែលឆេះនៅលើអាសនៈតែឯអកការៈខាងក្នុងនឹងជើងទាំងប៉ុន្មាននោះត្រូវលៀងនឹងទឹកជែងរួចត្រូវឲ្យសង់ថ្វាយទាំងអស់នៅលើអាសនៈទុកជាដងវាយដុតគឺជាដងវាយដែលដុតសម្រាប់ជាក្លិនឈ្ងុយ ដល់ព្រះយេហូវ៉ាដងវាយលោះบาបត្រូវយកមកដុតជាមួយនឹងភ្លើងភ្លើងជាភ្នាក់ងាររបស់ព្រះប្រើសម្រាប់បញ្ឆេះឲ្យសុសកម្ពីម៉ាឡាគីចំពុក3ខ3ចែងថាទ្រង់នឹងគង់ចុះដូចជាជាងសម្រងហើយនឹងដេញអាចប្រត្រង់នឹងដេញសម្អាតពួកកូនចៅលេវីហើយសម្រងគេដូចជាមានហើយនឹងប្រាក់នោះគេនឹងថ្វាយដងវាយដល់ព្រះយេហូវ៉ាដោយសក្តីសុចរិត ភ្លើងជាភ្នាក់ងាររបស់ព្រះសម្រាប់យកមកបញ្ឆេះឲ្យសោះសក្តីមិនបរិសុទ្ធនានាដែលមាននៅក្នុងជីវិតរបស់កូនព្រះដងវាយនេះត្រូវដុតឲ្យសោះដងវាយសោះគឺជាការបដិញ្ញាដែលប្រក្រិះបំពេញសម្រាប់ព្រះវរបិតាព្រះយេស៊ូគ្រីស្ទញែកអង្គទ្រង់ជាបរិសុទ្ធសម្រាប់ឲ្យព្រះជាម្ចាស់ប្រើដើម្បីនាំមនុស្សលោកឲ្យជួលទៅដល់ព្រះអង្គ ដូច្នេះហើយបានជាអ្នកណាចង់ថ្វាយបង្គំដល់ព្រះជាម្ចាស់ត្រូវចូលតាមព្រះយេស៊ូគ្រីស្ទទៅថ្វាយបង្គំដល់ទ្រង់ដោយវិញ្ញាណនិងសេចក្តីពិតបានសពថ្ងៃមានគ្រិស្តបរិស័ទលេងសើចជាមួយនឹងព្រះជាម្ចាស់ច្រើនណាស់មានអ្នកដែលចូលមកបំរើព្រះអង្គប៉ុន្តែនៅមានគណិតស្មោកគ្រោកនៅឡើយគេចូលមកបំរើព្រះអង្គមិនមែនដោយចិត្តបរិស័ទស្មោះស្ម័គ្រចម្ពោះព្រះតែមួយនោះទេ គេមានមូលហេតុផ្សេងអំពីការគារនោះនៅក្នុងជីវិតបរិស័ទដែលព្រះជាម្ចាស់ទៀមទៀតដើម្បីបំរើព្រះអង្គលោកអ្នកបងប្អូនអើយសុំកុំលេងសើចជាមួយនឹងព្រះជាម្ចាស់ឡើយព្រះអង្គត្រូវតែប្រើភ្លើងដើម្បីបញ្ឆេះឲ្យសុសនៅសក្តីមិនបរិស័ទនានាដែលមាននៅក្នុងខ្លួនកូនរបស់ព្រះអង្គក៏ដូចជានៅក្នុងក្រុមជំនុំរបស់ទ្រងដែរ レビヴィនេជពុក1ខល14ដល់ខល16ឬបើសិនជាដងវាយដែលអ្នកនោះថ្វាយដល់ព្រះយេហូវ៉ាជាសត្វស្លាប់ដែលត្រូវដុតងវាយនោះត្រូវយកជិររលោកឬជាព្រៀបជំទើរួចត្រូវឲ្យសង់យកមកដល់អាសនៈក្តិចប ндай ក្បាលដុតនៅលើអាសនៈតែត្រូវសម្រาะឈាមនៅខាងអាសនៈវិញហើយយកគេព្រមទាំងបោចស្លាប់បោះទៅខាងកើតអាសនៈត្រង់កន្លែងចពះ មនុស្សគ្រប់រូបទោះក្រឬមានក្តីអាចមានសមត្ថភាពដើម្បីថ្វាយដង្ហើយដល់ព្រះជាម្ចាស់បើអ្នកក្រប្រងទទួលដង្ហើយតាមសមត្ថភាពរបស់អ្នកក្រពូលគឺអាចយកសັດលោកមកចំនួនក៏បានដូច្នេះ សូមកុំអោយអ្នកក្រីក្រយកលេះថាខ្លួនក្រមិនអាចថ្វាយដង្ហើយទៅព្រះអង្គបាននោះឡើយបើខ្លួនក្រមិនព្រមថ្វាយដង្ហើយតាមលັດតិភាពក្រីក្ររបស់ខ្លួនទេព្រះអង្គមិនអាចនឹងប្រទានពោឲ្យពួកអ្នកខ្លាយទៅជាអ្នកមានដើម្បីយកដង្ហើយមកថ្វាយដល់ព្រះអង្គបានឡើយលេវីវិណីចំពុក1ខ17ត្រូវពុះចំពកកណ្ដាលឲ្យមានចំអេង នៅជាប់ទាំងសងខាងមិនត្រូវផ្ដាច់ជាហៀងចែងពីគ្នាទេរួចត្រូវឲ្យសង់ដុតលើអុសដែលឆេះនៅលើអាសនៈទុកជាដងវាយដុតគឺជាដងវាយដែលដុតសម្រាប់ជាក្លិនឈ្ងុយដល់ព្រះយេហូវ៉ាដងវាយដុតគឺជាក្លិនឈ្ងុយថ្វាយដល់ព្រះយេហូវ៉ាក្លិនឈ្ងុយជាមូលហេតុនៃការថ្វាយដងវាយដុត ព្រះជាម្ចាស់ឃើញព្រះយេស៊ូវគ្រីស្ទថាជាដងវាយដុតដែលមានក្លិនឈ្ងុយក្រអូបដល់ព្រះអង្គខាងក្រោមនេះគឺជាច្បាប់សម្រាប់ដុតដងវាយយ៉ាញ់បូជាច្បាប់ស្ដីអំពីការដុតយ៉ាញ់បូជាមានបរិយាយលម្អិតក្នុងគម្ពីរ Leviticus ជំពូក6ខ8ដល់ខ13ដងវាយនេះត្រូវថ្វាយនៅពេលព្រឹកនិងពេលល្ងាច ហើយអ្នកដែលត្រូវមានសិទ្ធថ្វាយដងវាយនោះគឺសម្ដេចសុងនាមអរ៉ុនសុងដតេយដតេយទៀតក៏មានសិទ្ធថ្វាយដងវាយផ្សេងផ្សេងជំនួសនគរទាំងមូលបានដែរសូមលោកអ្នកអានបញ្ជាក់នៅក្នុងកម្ពីរនីខាម៉ានងចំព ুক 29ខ38ដល់ខ46ដងវាយនេះហៅថាដងវាយដុតជីនិចនីរ៉ុនព្រះយេស៊ូគ្រីស្ទជាដងវាយដុតជីនិចនីរ៉ុន សម្រាប់ជីវិតយើងទាំងអស់គ្នាពីព្រះប្រម្អងកំពុងអธิษฐานទូលអង្វរចំនួនយើងនៅឯឋានសួគ៌ព្រះជាម្ចាស់គော့ប្រទេសជាមួយនឹងព្រះយេស៊ូគ្រីស្ទដែលទ្រង់បំពេញច្បាប់សម្រាប់ដុតយ៉ាញ់បូជាគម្ពីររ៉ូមជំពូក3ខ21ដល់ខ24ចែងថាប៉ុន្តែឥឡូវនេះក្រៅពីក្រិតវិន័យសេចក្តីសុចរិតផေါងព្រះ ដែលមានទាំងក្រិតវិន័យនិងពួកហោរាធ្វើបន្ទល់ឲ្យផងនោះបានលេចចេញមកហើយគឺជាសក្តីសុចរិតរបស់ព្រះដែលបានដោយសារសក្តីជំនឿជឿដល់ព្រះយេស៊ូគ្រីស្ទក៏សម្រាប់គ្រប់អស់អ្នកណាដែលជឿផងត្បិតគ្មានខុសអំពីគ្នាទេពីព្រោះគ្រប់គ្នាបានធ្វើបាបហើយខ្វះមិនដល់សេរីល្អនៃព្រះតែដោយពឹងដល់ប្រគុណទ្រុង នោះបានរອບជាសុចរិតទៅទេដោយសារសេចក្តីប្រោះលោះដែលនៅក្នុងព្រះយេស៊ូលោកអ្នកបងប្អូនហើយតើលោកអ្នកបានទទួលព្រះគ្រីស្ទធ្វើជាយ៉ាញ់បូជាជំនួសអំពើបាបរបស់លោកអ្នកហើយឬនៅតើព្រះឫទ្ធងបានលៀបល োন នៅលើជីវិតលោកអ្នកដែរឬទេតើនៅថ្ងៃនេះលោកអ្នកព្រមទុកចិត្តលើព្រះអង្គបានដែរឬទេព្រះវរបិតាគបប្រតិជាមួយនឹងព្រះគ្រីស្ទ ថាត្រង់តែមួយគត់ដែលអាចលោះบาបលោកអ្នកបានតើលោកអ្នកមើលឃើញព្រះយេស៊ូវតាមក្រសែប្រណិតរបស់ព្រះមើលឃើញត្រង់ដែរឬទេឬមួយក៏លោកអ្នកកំពុងប្រឹងធ្វើខ្លួនឲ្យបានសុចរិតដើម្បីបានជួបជាមួយនឹងព្រះអង្គព្រះជាម្ចាស់មិនទៅទួលផ្លូវនោះទេត្រង់ទៅទួលលោកអ្នកតាមផ្លូវតែម្យ៉ាងគឺដោយសារសេចក្តីសុចរិតរបស់ព្រះគ្រីស្ទដែលផ្ដល់មកដល់លោកអ្នក